កន្លងមកបងប្អូនប្រើកាមេរ៉ា Wi-Fi តែទៅសួររកពណ៌ចង់បានពណ៌ខ្មៅឥឡូវនឹងចូលស្តុកហើយបាទវាជាប្រភេទកាមេរ៉ា Wi-Fi មិនថាខ្មៅមិនថាសគឺយើងមានក្នុងស្តុកទាំងអស់ហើយកម្រិតរូបភាពវិញគឺច្បាស់រហូតដល់6មេហ្គាពិកសែលបាទដូចនៅខាងក្រោយខ្នងខ្ញុំអញ្ចឹងហើយវាមានផ្នែក2ហើយខាងលើនេះបាទខាងលើនេះគឺសំដៅទៅលើផ្នែកកាមេរ៉ាខាងលើនេះដែលយើងអាចបវលចុះក្រោមឡើងលើបានហើយយើងអាចចាប់ចំជាងហើយយើងអាចសេរីប្លង់បានណាតាមតម្រូវការអញ្ចឹងអាប្លង់ខាងលើហ្នឹងបងប្អូនដាក់នៅតាមផ្ទះឬមួយក៏មុខកន្លែងហាងអាជីវកម្មអីបងប្អូនហ្នឹងអាចហ្វិចមកកន្លែងច្រកយើងចេញចូលទៅបាទអញ្ចឹងយើងដឹងពីសកម្មភាពច្រកចេញចូលមើលឡានមើលម៉ូតូអញ្ចឹងទៅហើយសម្រាប់ប្លង់ខាងក្រោមនេះគឺយើងអាចបវលមើលបានរហូតដល់360ដឺក្រេបាទហ្នឹងមើលសកម្មភាពជុំវិញហ្នឹងដែលយើងចង់មើលបវលមើលតាមទូរស័ព្ទដៃទៅអូខេហើយសម្រាប់ពេលយប់វិញគឺឡើង color ធម្មជាតិបាទហៅ color 24ម៉ោងវាមានមុខងារស្រូបសម្លេងហើយយើងអាចនិយាយឆ្លងឆ្លើយគ្នាបានហើយបងប្អូនមើលរូបរាងរៀង slim បាទខ្មៅបែប satin ណាបាទហើយ speaker វាគឺច្បាស់មែនតើអញ្ចឹងកាមេរ៉ានេះយើងប្រើ memory បាទ memory យើងអាចដាក់នៅខាងក្រោយនេះណាហើយ speaker ធំណាស់បាទហើយយប់ឡើងគឺ LED ភ្លឺច្បាស់ល្អមែនតើអូខេអានឹងកម្រិតរូបភាពហើយចំណែកឯការប្រើប្រាស់វិញគឺយើងប្រើភ្ជាប់ជាមួយនឹង Wi-Fi បងប្អូននៅផ្ទះមាន Wi-Fi ហើយយើងអាចភ្ជាប់មកតាមទូរស័ព្ទដៃបានណាហើយបើសិនជាឧទាហរណ៍ថាកាមេរ៉ាហ្នឹងយើងដាក់នៅឆ្ងាយពី Wi-Fi Wi-Fi ចាប់មកដល់ទេយើងអាចប្រើប្រាស់ជាមួយនឹងខ្សែ network បាទអញ្ចឹងយើងរត់ខ្សែទៅដល់ឆ្ងាយណាឆ្ងាយណីក៏បានដែរបាទ100ម៉ែត្រអីក៏បានដែរក៏ចេញរូបដែរណាអញ្ចឹងបើសិនជាចាប់ Wi-Fi អត់ដល់យើងអាចមានជម្រើសប្រើខ្សែអូខេហើយសម្រាប់ឈុតហ្នឹងគឺមាន adapter មួយបាទ adapter ភ្លើងអញ្ចឹងបងប្អូនអាចតបានណា adapter នេះយើងអាចកាត់តខ្សែភ្លើងបានចាប់បានចម្ងាយប្រមាណម៉ែត្រ5ម៉ែត្រតចេញពីក្រៅចេញពីក្នុងផ្ទះទៅក្រៅផ្ទះទៅណាអូខេអញ្ចឹងយើងអាចតខ្សែបានអូខេហើយសម្រាប់តម្លៃវិញគឺមានតម្លៃសមរម្យយើងអាចថែមជូនជាមួយនឹង memory card 64GB ជូនពុកម៉ែបងប្អូនមួយហើយនឹងផ្ដល់ជូនជាមួយនឹងវីដេអូនៅក្នុងការប្រើប្រាស់ហើយសម្រាប់ពុកម៉ែបងប្អូននៅតាមខេត្តចង់បានគឺដឹក free បាទ free សេវាជូន25ខេត្តក្រុងតែម្ដងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងក្រុមការងារយើងមកថែមទៀតបានសូមអរគុណ។